ឹកតកាស្រុកសំឡូតក្នុងខេត្តបាត់ដំបងនៅឆ្នាំ1967គឺជាទំព័រដ៏អាក្រក់មួយនៅក្នុងប្រវត្តិសាស្ត្រកម្ពុជាវាជាការបះបោររបស់កសិករខ្មែរជាលើកទី1បង្អស់ប្រឆាំងនឹងរដ្ឋាភិបាលនៃរបបសង្គមរាស្ត្រនិយមដែលហេតុតែកំហុសរបស់ថ្នាក់ដឹកនាំជាពិសេសលន់នល់ដែលកាលនោះជានាយករដ្ឋមន្ត្រីរបស់សម្ដេចសីហនុហេតុអ្វីនៅឆ្នាំ1965-1966កសិករខ្មែរនាំគ្នាលួចលក់ស្រូវទៅឲ្យពួកវៀតកុងដែលលាក់ខ្លួននៅតាមបណ្ដោយព្រំដែនកម្ពុជាវៀតណាមនេះគឺមកពីពួកវៀតកុងទិញស្រូវពីពួកអ្នកស្រែខ្មែរក្នុងតម្លៃខ្ពស់ជាងតម្លៃទីផ្សារម្ល៉េះនៅឆ្នាំ1967រដ្ឋាភិបាលដែលខាតបង់ប្រាក់ចំណូលបានមកពីការនាំស្រូវចេញទៅបរទេសបញ្ជាកសិករលក់ស្រូវជូនរដ្ឋមិនតែប៉ុណ្ណោះលន់នល់ថែមទាំងបញ្ជូនក្រុមអន្តរាគមន៍ពិសេសទៅបាត់ដំបងដែលជាជង្រុកស្រូវនៃប្រទេសដើម្បីប្រមូលទិញស្រូវទាំងបង្ខំពីប្រជាកសិករក្នុងតម្លៃថោកថោកជាងតម្លៃដែលពួកគេលក់ទៅឲ្យពួកវៀតកុងមិនយូរឡើយការប៉ះទង្គិចគ្នារវាងកសិករនិងក្រុមអន្តរាគមន៍ពិសេសរបស់រដ្ឋាភិបាលក៏កើតឡើងនៅស្រុកសំឡូតហើយខ្លាយជាការបះបោរនៅដើមខែមេសាឆ្នាំ1967កាលនោះអ្នកស្រែជាង200នាក់នាំគ្នាវាយប្រហារទៅលើទីតាំងមួយរបស់អាញាធរសម្លាប់ទាហាន2នាក់និងរឹបអូសយកបានអាវុធមួយចំនួនការបះបោរថែមទាំងរីករាលដាលទៅដល់ភូមិផ្សេងផ្សេងមួយចំនួនទៀតផងកងទ័ពរបស់ឧត្តមសេនីយ៍លន់នល់ត្រូវប្រើពេលជាច្រើនខែដើម្បីបោសសម្អាតស្រុកសំឡូតជួនកាលត្រូវប្រយុទ្ធនឹងពួកកសិករបះបោរទៀតផងដូចជានៅភ្នំវាចាបជាដើមអញ្ញាធរថែមទាំងបញ្ចុះបញ្ជូលឲ្យពួកអ្នកស្រុកប្រដាប់ដោយខ្វែវពូថៅនិងកំបិតចូលរួមក្នុងប្រតិបត្តិការបោសសម្អាតពួកឧទាមបះបោរដែលត្រូវបានគេចោទថាជាពួកក្រហមក្នុងន័យជាពួកកុម្មុយនីស្តគូគូបញ្ជាក់ថាការបះបោរនៅសំឡូតផ្ដើមកើតឡើងក្នុងពេលដែលសម្ដេចសីហនុទ្រង់ឋិតនៅបរទេសប៉ុន្តែក្រោយពីត្រឡប់មកដល់ស្រុកខ្មែរវិញសម្ដេចសីហនុប្រកាសគាំទ្រប្រតិបត្តិការវាបង្ក្រាបចលនាបះបោរនៅសំឡូតរបស់លន់នល់គ្មានឡើយទូលេខច្បាស់លាស់នៃចំនួនអ្នករងគ្រោះប៉ុន្តែអ្នកស្លាប់និងអ្នករបួសក្នុងព្រឹត្តិការណ៍សំឡូតអាចមានចំនួនរហូតដល់ទៅជាង1000នាកតើហេតុអ្វីបានជារឿងរ៉ាវនៅសំឡូតដែលដើមដំបូងមិនធំដុំទាល់តែសោះคล้ายជាចលនាបះបោជាលើកទី1បង្អស់របស់ប្រជាកសិករដែលកាលសម័យនោះស្រឡាញ់ផ្កាប់មុខសម្ដេចសីហនុទី1គឺត្រូវយល់ថាលន់នល់
ដែលមាននានាការស្ដាំនិយមយូធីនិយមនិងអាមេរិកនិយមស្អប់ខ្ពើមខ្លាំងណាស់មនុស្សគុំវិជាកុំមុយនីសម្លោះហើយការដែលកសិករខ្មែរលួចលក់ទៅឲ្យពួកកុំមុយនីសវៀតណាមមួយភាគ4នៃស្រូវដែលត្រូវនាំចេញទៅបរទេសគឺជាទង្វើមួយមិនអាចអត់អោនឲ្យបានឡើយទី2កសិករដែលបាត់បង់លុយកាក់ត្បិតមិនអាចបន្តលួចលក់ស្រូវទៅឲ្យពួកវៀតកុងតទៅទៀតបានខឹងសម្បាខ្លាំងណាស់នឹងលុននលពួកគេខឹងរហូតដល់អង្គសម្ដេចសេនុដែលគ្រប់គ្រងវិធានការដាច់ខាតបែបនេះរបស់រដ្ឋាភិបាលទី3ពួកសកម្មជនកុំមុយនីសនៅតាមខេត្តខណ្ឌដែលកាលសម័យនោះច្រើនតែជាសិស្សនិស្សិតនិងគ្រូបង្រៀនច្បាស់ជាឆ្លៀតអុចអាលញុះញង់ឲ្យពួកកសិករផ្ទុះកំហឹងជាឧទាហរណ៍ជាក់ស្ដែងកាលនោះនៅក្នុងការបះបោនានាគេឃើញមានការឆ្លៀតជេរប្រតិចក្រពត្តិអាមេរិកសម្ដេចសីហនុនិងលន់នលព្រមទាំងមានការឆ្លៀតចោតប្រកាន់សម្ដេចសីហនុនិងលន់នលថាលក់ខ្លួនឲ្យចក្រពត្តិអាមេរិកអញ្ញើបានជាសម្ដេចសៀនុទ្រង់ចោតត្រង់ត្រង់ទៅលើឃីវសំផនហ៊ូយុននិងហ៊ូនឹមថាជាអ្នកនៅពីក្រោយព្រឹត្តិការណ៍សំឡូតប៉ុន្តែយោងទៅតាមអ្នកស្រាវជ្រាវ David Chandler ឃីវសំផនហ៊ូយុននិងហ៊ូនឹមប្រហែលជាបានលើកទឹកចិត្តឲ្យសិស្សនិស្សិតនិងគ្រូបង្រៀននៅខេត្តបាត់ដំបងឆ្លៀតធ្វើបាតកម្មប្រឆាំងសម្ដេចសៀនុនិងប្រឆាំងរដ្ឋាភិបាលលន់នលក្នុងពេលដែលព្រឹត្តិការណ៍នៅសំឡូតកំពុងប្រព្រឹត្តទៅទៅទៅវិញយោងទៅតាម David Chandler ដដែលគ្មានលើយភ័ស្តុតាងដែលបញ្ជាក់ថាបញ្ញវន្តទាំង3នាក់ជាអ្នកនៅពីក្រោយការបះបោររបស់ពួកកសិករនៅសំឡូតគួរដឹងថាកាលសម័យនោះខៀវសំផនហ៊ូយុននិងហ៊ូនឹមដែលជាអ្នកចេះដឹងល្បីល្បាញតាក់ទាញបានតែសិស្សនិស្សិតនិងគ្រូបង្រៀនទេតែអូសទាញមិនបានឡើយប្រជាកសិករដែលជាទូទៅស្រឡាញ់នឹងស្ដាប់សម្ដេចសៀនុយ៉ាងណាក៏ដោយពីការបះបោរនៅសំឡូតសម្ដេចសៀនុទាញយកមេរៀនមួយធំនោះគឺការយល់ដឹងថានយោបាយប្រើអំពើហិង្សារបស់រដ្ឋាភិបាលបូករួមនឹងការឃោសនាបំផុសបំផុលរបស់ពួកខ្មែរក្រហមអាចបណ្ដាលឲ្យប្រជាកសិករស្លូតបូតដែលជាកូនចៅសំណប់ចិត្តរបស់ព្រះអង្គងើបបះបោររីឯពួកអភិរិយនិយមអ្នកមាននិងអ្នកមានអំណាចនៅភ្នំពេញដែលកាលសម័យនោះសិតតែរេទៅរកអាមេរិកផ្ដើមភ័យពីព្រោះព្រឹត្តិការណ៍សំឡូតធ្វើឲ្យពួកគេយល់ថាសម្ដេចសៀនុប្រហែលជាគ្មានសមត្ថភាពទប់ស្កាត់ការជ្រួតជ្រាបនៃមនោគមវិជ្ជាកុម្មុយនីសមកក្នុងប្រទេសកម្ពុជាបានទេចំណែកពួកខ្មែរក្រហមវិញទាំងអ្នកលាក់ខ្លួននៅក្នុងរដ្ឋធានីទាំងអ្នកលាក់ខ្លួនក្នុងព្រៃភ័យផងអផងអពីព្រោះការបាបោនៅសំឡូតបង្រៀនពួកគេយល់ថាប្រជាកសិករខ្មែរអាចបែរខ្នងដាក់សម្ដេចសៀនុហើយអាចងាកមករកមាគាកុម្មុយនីសដូចនៅចិនឬនៅវៀតណាមដែរទន្ទឹមនេះពួកខ្មែរក្រហមភ័យពីព្រោះព្រឹត្តិការណ៍សំឡូតធ្វើឲ្យសម្ដេចសៀនុរេទៅរកពួកអ្នកនយោបាយស្ដាំនិយមលើសពេលណានាទាំងអស់ពួកខ្មែរក្រហមភ័យពីព្រោះក្រោយការបាបោនៅសំឡូតរដ្ឋាភិបាលរបស់លន់នល់បោសសម្អាតពួកកុម្មុយនីសជាពិសេសបណ្ដាញរបស់ខ្មែរក្រហមនៅតាមទីក្រុងនានាក្នុងទូទាំងប្រទេសអញ្ចឹងហើយបានជាខៀវសំផនហ៊ូយុននិងហ៊ូនឹមដែលជាខ្មែរក្រហមលាក់ខ្លួនក្រោមផ្លាកអ្នកនយោបាយឆ្វេងនិយមត្រូវបង្ខំចិត្តរត់ចូលព្រៃកាលសម័យនោះ
ក្រោយវិបត្តិខ្លួនទៅបញ្ញវន្តទាំង3នាក់ត្រូវបានគេសន្មតថាបានស្លាប់បាត់ទៅហើយនឹងថែមទាំងត្រូវបានគេដាក់នាមឲ្យថាខ្មោចទាំង3ទៀតផងក្រោយព្រឹត្តិការណ៍សំឡូតនិយាយចំនៅចុងឆ្នាំ1967សាឡុតសសម្រេចចិត្តបង្កើតកងប្រដាប់អាវុធមួយឡើងគឺជាការកកើតឡើងនៃកងទ័ពខ្មែរក្រហមនេះជាប្រធានបទដែលខ្ញុំនឹងលើកយកមកនិយាយនៅសប្តាហ៍ក្រោយ